នយោបាយរដ្ឋមន្ត្រីចិនលោកលីឈាងបានប៉ាប់នយោបាយប្រតិបត្តិក្រមហ៊ុនធំធំនៅលើពិភពលោកនិងអ្នកបង្កើតគោលយោបាយចិនថាចិននឹងសិក្សាដោយប្រុងប្រយ័ត្នពីបញ្ហានៃការជួលទៅកាន់ទីផ្សារនិងរំហោតន័យឆ្លងព្រំដែនហើយនឹងដាក់ចេញនៅបទបញ្ញត្តិថ្មីមួយចំនួននៅក្នុងពេលឆាប់ៗនេះផងដែរនេះមកតាមការចេញផ្សាយរបស់សារព័ត៌មានធំធំជាច្រើនលោកលីឈាងនយោបាយរដ្ឋមន្ត្រីចិនបានប៉ាប់នយោបាយប្រតិបត្តិក្រមហ៊ុននៅក្នុងវិស័យឯកជន នៅវេទិកាអភិវឌ្ឍន៍ចិនក្នុងទីក្រុងប៉េកាំងថាចិនស្វាគមន៍យ៉ាងកក់ក្តៅចំពោះក្រុមហ៊ុនបរទេសទាំងអស់ដែលចង់មកបណ្ដាក់ទុននៅប្រទេសចិនហើយចិននឹងពង្រឹងមូលដ្ឋានរបស់ពួកគេនៅក្នុងប្រទេសនេះជាមួយគ្នានេះចិនក៏កំពុងជំរុញការជំរុញឲ្យមានការអភិវឌ្ឍឧស្សាហកម្មកំពុងរីចម្រើនមួយចំនួនដោយជាការផលិតជីវៈសាស្ត្រជាដើមហើយក៏នឹងបង្កើនការអភិវឌ្ឍបញ្ញាសបានិមិត្តនិងសេដ្ឋកិច្ចតំណៃផងដែរ ការពិភាក្សាអំពីសប្តាហ៍មុនក្រុមពេកាំងបានបានវត្ថុមិនថយច្បាប់មួយចំនួនលើកកវិនិយោគបរទេសបន្ទាប់ពីរំហោកវិនិយោគបានធ្លាក់ចុះ20%នៅ ២ខែដើមឆ្នាំ2024ក្រុមហ៊ុនយន្តកោប្រព័ន្ធអ៊ីនធឺណិតរបស់ច័ន្ទកាលពីខែសុខសប្តាហ៍មុនបានបំធុបន្ថយចម្បាច់សុខភាពមួយចំនួនឬការនាំចេញតណ្ណ័យដែលមានការព្រួយបារម្ភដល់ក្រុមហ៊ុនបរទេសនៅក្នុងប្រទេសនេះលោកលីបានបារម្ភអ្នកចូលរួមវេទិកាខាងលើថាអត្រាទេផរណារបស់ច័ន្ទនិងបន្តបំណុលរបស់រដ្ឋាភិបាលកម្ពុជាមានកម្រិតធៀបដែលຕົកឱកាសសម្រាប់ជំហានគោលនយោបាយម៉ាក្រូបន្តទៀតហើយថាច័ន្ទបានដាស់ចែងវិធានការមួយចំនួនកាលពីឆ្នាំមុន ដើម្បីការពីហានិភ័យអចលនទ្រព្យនិងបំណុលដែលលោកអះអាងថាមានប្រសិទ្ធភាពល្អតន្ទឹមនឹងនេះលោកក៏បានលើកឡើងពីទំហំទឹកប្រាក់ចំនួន140ពាន់លានដុល្លារនៅក្នុងបានបំណុលរតនាកាដែលបានប្រកាសកាលពីពេលកន្លងមកដែលលោកបាននិយាយថាវានឹងជួយជំរុញការវិនិយោគនិងស្ថិរភាពកំណើនសេដ្ឋកិច្ចផងដែរសូមរំលឹកថាទំហំសេដ្ឋកិច្ចរបស់ចិនដល់បច្ចុប្បន្នមានចំនួន18ទ្រីលានដុល្លារអាមេរិក និងជាប្រទេសមានសេដ្ឋកិច្ចធំបំផុតទី2នៅក្នុងពិភពលោកនេះកម្ពុជាប្រឈមនឹងវិបត្តមួយចំនួនរួមមានវិបត្តិអចលនទ្រព្យវិបត្តិបំណុលរដ្ឋាភិបាលមូលដ្ឋានការលើកកម្ពិ្រិតឧស្សាហកម្មហានិភ័យអបារម្មណ៍និងការធ្លាក់ចុះការវិនិយោគបរទេសជាដៅ